xua rau off here to get off here when you take the sermon and come they can check from VP now the Bible way you pay attention please. Okay. So what we need to do is to work slowly through the notes. You have the notes. Ở bên đây chúng tôi cứ dừng miền sập thời dừng cứ dừng quần riêng mũi bạch lươn bên đấy ở sân ở mặt dưới anh vô bàn và tạm cần chạy cái tên rồi biên trong ăn bóp tới như thế này. And the important thing is to cover both the theory, sort of what we're trying to do, but also to show them examples. Bộ môn bao nhiêu cứ trong bài sân chuyên nơiยุทธวิธีរបស់យើងដោយចាប់ផ្ដើមឲ្យដឹងថាតើអត្ថបទសេចក្តីនៃបាយហ្នឹងវានឹងคล้ายទៅជាអត្ថបទរបស់យើងដោយចែកណាចែកចំណុចដែលចំណុចតំណាងឲ្យខេត្តស្រុកតំណាងទៅស្ត្រីបញ្យលឧទាហរណ៍និងអនុវត្តគឺលំដាប់លំដោយនេះដោយរបៀបណា Now you don't have to use these two examples. ហើយយើងមិនចាំបាច់ដាក់ឧទាហរណ៍នេះបើតែជាសេចក្តីបញ្យលទេប៉ុន្តែកាលណានិយាយឧទាហរណ៍លោកគ្រូអាចបង្កើតនៅសេចក្តីឧទាហរណ៍បាន The reason we have these two is because those are the examples I think we worked through when you were doing level 1. ហើយបើសិនជាឧទាហរណ៍យើងអាចលើកបាននៅពេលណាដែលយើងបើកការបង្រៀននៅវគ្គ1ដល់សិស្សរបស់យើងអាចយកឧទាហរណ៍យកមកជាឧទាហរណ៍បានឧទាហរណ៍នេះអត្ថបទរៀបចំណាអត្ថបទរៀបចំ You need to choose examples that you understand and know. អានេះជាអត្ថបទដែលយើងរៀបចំយល់ហើយដែលយើងអាចរៀបហើយអញ្ចឹងត្រូវតែយកឧទាហរណ៍អត្ថបទណាដែលយើងងាយយល់ព្រោះនេះមិនដាក់ទៅជាឧទាហរណ៍បានទេអត្ថបទជាគំរូដែលយើងបានរៀបហើយ So you must be familiar with the Bible passage you're using as an example. អត្ថបទដែលយើងយកមកឲ្យសិស្សរៀនហ្នឹងគឺជាអត្ថបទដែលយើងច្បាស់ខ្លួនឯងយើងយល់ខ្លួនឯងហើយបានឲ្យនិយាយទៅធ្វើអាហ្នឹងសំដៅទៅលើការលើកអត្ថបទឲ្យគេរៀប And I think it is easiest to start with New Testament passages, not the Old Testament. ហើយបើជាការល្អបើឲ្យគេសិក្សាអត្ថបទគឺព្យាយាមលើកទឹកចិត្តយកអត្ថបទគម្ពីរសញ្ញាថ្មីងាយជាងយកគម្ពីរសញ្ញាចាស់ពីព្រោះសញ្ញាចាស់ហ្នឹងវាពិបាកបញ្យល់នៅជាពិសេស level 1 ពិបាក Okay, now for most learners, writing the country view is probably the most difficult thing to do. ចំពោះអ្នកសិក្សាមួយចំនួនគាត់បានប្រឈមនឹងបញ្ហាថាការសិក្សានៅទិដ្ឋភាពអត្ថបទទាំងមូលយល់នេះទិដ្ឋភាពប្រទេសនេះគឺខ្ញុំចង់សម្ដៅទិដ្ឋភាពនៃអត្ថបទទាំងមូលគឺជារឿងដែលពិបាកសម្រាប់អ្នកអធិប្បាយ It takes lots of practice to get it right. អញ្ចឹងដើម្បីឲ្យអ្នកអធិប្បាយមានការច្បាស់លាស់មានទំនុកចិត្តច្បាស់លាស់លោកត្រូវតែអនុវត្តជាញឹកញយជាច្រើនដង Because remember, we're bringing together the results of observing the passage and understanding the passage, and we're bringing it together into just one sentence. ចឹងដើម្បីឲ្យខ្លាយជាអ្នកជំនាញបច្ចេកទេសគឺត្រូវតែសង្កេតអត្ថបទសិក្សារបស់ឲ្យបានប្រមូលការសង្កេតនិងការសិក្សាឲ្យខ្លាយទៅជាការសង្ខេបខ្លឹមសារស្នូលដែលគេហៅថាចំណងជើងអត្ថបទតែមួយហ្នឹងវាពិបាកណាយល់ទេដល់យល់បរិបទទៅយល់ And so students I teach in England doing this, they also find it difficult. There's lots of practice. សិស្សរបស់ខ្ញុំដែលខ្ញុំបានបង្រៀននៅអង់គ្លេសគឺកាលណានិយាយពីការឲ្យសង្ខេបអត្ថបទឲ្យទៅជាខ្លឹមសារមួយឃ្លាបើនិយាយពីប្រគឺចំណងជើងហ្នឹងគឺពិបាក As we work through the notes that we've got with the learners, there are a number of things we need to emphasize. ចឹងយើងមានសៀវភៅរបស់យើងដែលយើងបានធ្វើឲ្យសិស្សចឹងសៀវភៅដែលយើងត្រូវផ្ដោតសម្រាប់ឲ្យសិស្សយើងយល់គឺចំណុចនោះគឺ we need to emphasize them either because they are central, they're vital to the journey from text to sermon. ចឹងផ្ដោតនោះគឺថាតើក
ការដែលជួយឲ្យសិស្សយល់ពីដំណើរដើមតងពីការអានអត្ថបទរបស់ខ្លួនឲ្យទៅជាសេចក្តីអធិប្បាយនេះគឺត្រូវចាប់ផ្ដើមពីណាទៅណា Or we need to emphasize them because they can be misunderstood. បើយើងមិនបដោតអានឹងទេការដែលគេរៀបចំអាចធ្វើឲ្យអ្នករៀននឹងភ័ន្តច្រឡំថាអត្ថបទមិនចំជាអត្ថបទសេចក្តីអធិប្បាយមិនចំសេចក្តីអធិប្បាយ So let's think first of all about the country view. ឧទាហរណ៍ថាទិដ្ឋភាពប្រទេស There are key questions that we need to ask, including these. អាចនឹងលើកជាសំណួរចោទសួរឲ្យសិស្សរបស់យើងពិចារណាគឺសំណួរសំខាន់បែបយ៉ាងនេះ Is it a full sentence? សំណួរសួរថាតើ clear ដែលខ្ញុំដាក់នឹងវាមានន័យគ្រប់គ្រាន់ដែរទេ Is it simple? ឬក៏វាសាមញ្ញពេកខ្លឹមសារដែលខ្ញុំសង្ខេបនឹង Or is it too long? ឬក៏ខ្ញុំដាក់ចំណងជើងវែងវាចាប់អត់បាន Does it capture the main idea of this passage? ចំណងជើងដែលខ្ញុំដាក់នឹងវាអាចសរុបខ្លឹមសារអត្ថបទទាំងមូលដែលខ្ញុំអធិប្បាយនឹងបានគ្រប់គ្រាន់ហើយឬនៅ Does it cover the whole passage or perhaps only a part of it by mistake? ឬក៏គឺយើងគិតថាដាក់ទៅស្រាប់តែវាបានតែមួយជ្រុងនៅផ្នែកមួយនៃអត្ថបទប៉ុន្តែវាអត់ក្តោបខ្លឹមសារ Can we see that it is clearly from this Bible passage, or is it too general and it could be from many different Bible passages? ឬក៏យើងដាក់អត្ថបទដាក់ចំណងជើងនឹងវាស៊ីវាធ្វើយើងច្បាស់នៅចំណុចអត្ថបទដែលយើងលើកឡើងឬក៏ឲ្យយើងដាក់ចំណងជើងហ្នឹងឯងបាយវាទលំទលាយទលំទលាយហ្នឹងវាកន្លែងណាក៏រកឃើញដែរខ្ញុំចង់និយាយអញ្ចឹងយល់ទេចំណងជើងរកក្តីស្រឡាញ់ព្រះកន្លែងណាក្តីស្រឡាញ់ព្រះវាអត់ចំចំណុចដែលយើងនិយាយ So for example, Mark chapter 2, ឥឡូវឧទាហរណ៍ថាគម្ពីរម៉ាកុសចំពោះ2ចុះ verses 1 to 12. ហើយខ1ដល់12ម៉ាកុស Maybe we looked at this together before. ឥឡូវយើងបានធ្លាប់អានពីមុនហើយ If I said the country view is forgiveness, បើសិនជាខ្ញុំអាចដាក់ clear សង្ខេបនៃទិដ្ឋភាពប្រទេសបើនិយាយចំណងជើងគឺថាការអត់ទោស that is not a sentence, that is only one word. វាអត់ខ្លាយជាប្រយោគទេពីព្រោះវាគ្រាន់តែជាពាក្យមួយម៉ាត់ការអត់ទោស If I say Jesus forgives, that is moving towards a sentence, it's still very short. បើសិនខ្ញុំថែមលើព្រះយេស៊ូវអត់ទោសវាកំពុងបង្កើន clear នឹងវាវែងតិចជំរុញឲ្យ clear មានខ្លឹមក៏ប៉ុន្តែវាមិនទាន់ពេញអីទេកន្លែងណាក៏ព្រះយេស៊ូវអត់ទោសដែរ And it might apply to many passages in the Gospels. អញ្ចឹងគឺព្រះយេស៊ូវអត់ទោសកន្លែងណាក៏អត់ទោសញ៉ាំថ្មីកន្លែងណាក៏អត់ទោសដែរអញ្ចឹងវាទូទៅទេ It also doesn't include the healing in the passage. ហើយយើងអត់បានសំដៅទៅលើការអត់ទោសនៃការប្រោះឲ្យជានៅក្នុងអត្ថបទហ្នឹងទេអញ្ចឹងហាក់បីដូចវាអត់ទាន់គ្រប់ន័យ So our country view needs to cover the whole passage, Mark chapter 2 verses 1 to 12, for example. ជារួមដើម្បីដាក់ទិដ្ឋភាពប្រទេសឬចំណងជើងអត្ថបទរបស់យើងគឺត្រូវតែជាអត្ថពាក្យដែលសង្ខេបខ្លឹមសារស្នូលទាំងមូលបាទហ្នឹងខ្ញុំមានអត្ថបទអ្វីចាំ The second thing to emphasize with the provinces. អញ្ចឹងមួយទៀតដល់ក្រោយពេលយើងបានទិដ្ឋភាពប្រទេសដាក់ឲ្យគ្រប់ន័យយើងត្រូវដឹងថាចំណុចរបស់យើងពីខណាគេហៅថាខេត្តចំណុចប្រមាណរបស់យើងនេះយើងសំដៅខេត្ត3ខេត្ត4ចំណុច2ឬចំណុច3នៅនេះ Can the provinces be seen within this country? ចឹងខេត្តដែលយើងដាក់គឺត្រូវតែនៅក្នុងប្រទេសរបស់យើងបានន័យថាចំណុចដែលយើងដាក់ចេញពីទិដ្ឋភាពនេះចេញពីចំណងជើង Or actually, do these provinces belong in another country? តែយើងមិនអាចដាក់ចំណុចស្រាប់ទៅដាក់ខេត្តនិយាយចំគឺអត់អាចដាក់ចំណុចណាដែលវាផ្ទុយអំពីទិដ្ឋភាពប្រទេសឬចំណងជើងទេឲ្យវាស៊ីយកខ្ញុំនិយាយតែកុំឲ្យគោទៅក្បីជាគោអត់ទេ Do each of the provinces teach something differently from this passage, or are they all almost the same? ចឹងការដែលយើងដាក់ចំណុចនេះវាស៊ីជាមួយទិដ្ឋភាពប្រទេសទេឬក៏វាដាក់ទៅវាដដែលស្រាប់ចំណងជើងក៏អញ្ចឹងអាចចំណុចក៏អញ្ចឹងយើងត្រូវឲ្យវាស៊ីណា
Are the verse numbers connected to the passage? Are they written after the province name? ចឹងខហ្នឹងក៏វាត្រូវតែបញ្ជាក់ថាតើយើងដាក់ចំណុចហ្នឹងវាចេញពីខណាអានេះខ្ញុំព្រមបង្ហាញទេបើយើងអត្ថបទរបស់ខ្ញុំហ្នឹងពីខណាដល់ខណាវាចេញពីខណា What we mean is, can people see where this province is in the country? Can they see these verses in the Bible passage? បំណងតែដាក់ខបញ្ជាក់ហ្នឹងដើម្បីឲ្យដឹងថាសេចក្តីបញ្យល់របស់យើងចេញពីខណានៅចំណុចណាចំណុចទី1ហ្នឹងចេញពីខណាដើម្បីសង្កត់ធ្ងន់ជួយអ្នកអធិប្បាយគាត់បញ្យល់ទៅលើអត្ថបទរបស់គាត់ Is it easy to remember the names of the provinces? ហើយងាយដើម្បីឲ្យយើងចាំនៅចំណុចរបស់យើងថាខដែលយើងលើកមកអធិប្បាយហ្នឹងវាជាចំណុចដែលកើតចេញអំពីការដែលយើងសិក្សានៅអត្ថបទហ្នឹងឯងខហ្នឹងឯង That is the points or headings in the sermon. Can we see how they are connected in some way? ចឹងចំណុចដែលយើងដាក់ទាំងចំណងជើងទាំងចំណុចនេះចុចទូហ្នឹងវាកើតចេញអំពីការភ្ជាប់នៃអត្ថបទតគ្នាបាទ Are they like brothers and sisters in one family, or are they all very different? បើជាឧទាហរណ៍វាជាបងប្អូនកើតចេញពីតកូលគ្រួសារតែមួយឲ្យស្រួលយល់មិនមែនមានតែគ្រួសារមនុស្សប៉ុន្តែចេញច្បុកច្បល់គ្រួសារមិនដឹងឯណាណែម៉ែអូផ្សេងគ្នាអញ្ចឹងគ្រួសារផ្សេងគ្នាឧទាហរណ៍អញ្ចឹងអត្ថបទនេះមិនដែលលើកឲ្យញ៉ៃបានណាបានដែរយើងអត់យល់ And to the sizes of the provinces, that is, to the length of the sections in the sermon, do they accurately reflect the weight of each in the passage, the emphasis? ចឹងចំណុចខេតចំណុចនេះគឺសំដៅចំណុចរបស់យើងដែលយើងលើកមកនេះវាមានទម្ងន់គ្រប់គ្រាន់ណាដែលអាចបញ្យល់ឲ្យស៊ីជម្រៅនៃអត្ថបទរបស់យើងហើយនៅឬក៏យើងគ្រាន់តែដាក់ទៅស្រាប់វាអត់ខ្លឹមសារវាអត់មានទម្ងន់យ៉ាងនិយាយបាទ Let's think about the cities. ឥឡូវយើងពីស្រុកគឺសំដៅទៅលើការកំណត់គ្រប់គ្រងចំណុចគឺការនេះឧទាហរណ៍នេះការប្រើប្រាស់ជាឧទាហរណ៍បាទ So with the cities, you can take some time over discussing questions in the notes. អញ្ចឹងការដែលយើងប្រើស្រុកគឺសំដៅទៅលើការអនុវត្តការបញ្យល់នេះវាត្រូវការសិក្សាទៅលើអត្ថបទរបស់យើងដោយយកសេចក្តីពុទ្ធសាសនា What is it like when a sermon has too much time in the explanation city in the province? តែស្រុកនេះយើងព្យាយាមដើរចូលគឺចង់និយាយថាមកស្រុកទៅយើងព្យាយាមបញ្យល់វាច្រើនពេកវាខាតដល់បញ្យល់នោះស្រាប់តែអត្ថបទ Well, it sounds like a Bible lecture. វាទៅជាបញ្យល់ពាក្យដូចជាបង្រៀនកាពីបង្រៀនអធិប្បាយនេះវាមិនមែនជាសេចក្តីបញ្យល់នៃការអធិប្បាយណា What is it like when too much time is spent in the illustration city? ហើយបើស្រាប់តែគាត់ពុំបញ្យល់គាត់ចង់ឲ្យគេយល់លើឧទាហរណ៍គាត់ឧទាហរណ៍ទៅកន្លះម៉ោងបាត់ហើយអាហ្នឹងគឺធ្វើឲ្យបញ្ហាទៀត Well, the sermon just sounds like one story after another. ហើយស្រាប់តែយើងចេះតែលើករឿងហើយរឿងមួយទៀតស្រាប់អត់ចេញផុតកន្លែងហ្នឹងគាត់ច្នៃពេកចង់មកអាហ្នឹងគឺណា Or what happens when there is too much time spent in the application city? ស្រាប់តែគាត់គិតថាឧទាហរណ៍គាត់ល្អបញ្យល់ល្អស្រាប់តែអនុវត្តចំណាយគាត់អនុវត្តក្រុមជំនុំពុកលោកអនុវត្តហ្នឹងនៅលើម៉ោងដែរចំណាយទៅជិតកន្លះម៉ោងទៅវាគ្រោះថ្នាក់អនុវត្ត Actually, that is the city we often spend least time visiting. អញ្ចឹងដើម្បីឲ្យអនុវត្តរបស់យើងល្អស្រុកនេះគឺសំដៅទៅលើការបញ្យល់ឧទាហរណ៍របស់ត្រូវកំណត់គោលដៅរបស់យើងត្រូវចំណាយប្រមាណនាទីក្នុងអនុវត្តហ្នឹង But people need to see whatever application comes from visiting the other cities first. អញ្ចឹងមុនពេលនឹងកើតចេញថារៀនបានអំពីអនុវត្តធម្មតាដើរទៅណាក៏ដោយយើងទៅលេងទេសចរណាយើងចូលទៅយើងមិនមើលសិនបញ្យល់ឲ្យឃើញហើយបានយើងនឹងរៀនបានអីអញ្ចឹងដូចគ្នានឹងអធិប្បាយដើម្បីឲ្យយើងអធិប្បាយបានយើងព្យាយាមបញ្យល់ហើយលើកឲ្យគេយល់ដើម្បីនឹងឲ្យយើងរៀនបានពីការមើលឃើញនឹងយ៉ាងម៉េចអានេះគេអនុវត្ត Finally, we think about the global view. ចឹងយល់ទេចំណងជើងចំណុចឧទាហរណ៍អនុវត្តអានេះគេហៅថាបរិបទទាំងមូលនៃអនុវត្ត Now this is really covered in the single story of the Bible. បណ្ដៃយើងរៀនកន្លែងនេះគឺនិយាយអំពីការដែលយើងស្គាល់រឿងទាំងមូលនៃទិដ្ឋភាពទាំងពីរអញ្ចឹងហើយយើងមានរូបភាពចំណុចណានេះជួយឲ្យយើងដឹងបរិបទទាំងពីរទាំងមូល And that is covered in a different session. ហើយដើម្បីឲ្យដឹងថាតើយើងយកអត្ថបទនេះតើវានឹង
នៅក្នុងឈុតឆាកនៃរឿងកន្លែងណាឧទាហរណ៍ថាប្លង់រឿងនោះវានៅទៅណា And so, when our brother was asking earlier, how do we make sure that they understand what we mean? Well, by teaching the Bible overview. ហើយចឹងមានម្នាក់គាត់សួរថាចុះឲ្យខ្ញុំដឹងថាម៉េចថាខ្ញុំកំពុងបរៀនកពីហ្នឹងជាកពីដែលច្បាស់លាស់ហើយខ្ញុំអាចសង្ខេបអត្ថបទកពីនេះច្បាស់លាស់បានហើយអ្នករៀនក៏យល់កើត But we mustn't forget about this final box in the notes. ចឹងដើម្បីឲ្យយើងដឹងទិដ្ឋភាពសកលបានឲ្យយល់ព្រះគម្ពីរសង្ខេបទាំងមូលហើយដឹងថាប្លង់នៃគម្ពីរដែលយើងលើកអត្ថបទពីនៅបរិបទកន្លែងណាអានេះវាជួយឲ្យយើងដឹងអាកន្លែងគេហៅដាក់អារូបកែវចិត្តដើម្បីដឹងថាពេលដែលយើងលើកអត្ថបទហ្នឹងវានៅជ្រុងណានៃបរិបទអានេះយើងរៀន Because it helps us to make sure that the journey ends with the sermon being faithful, clear, relevant. គោលបំណងដែលយើងធ្វើនេះគឺដំណើរចាប់ផ្ដើមចេញពីទិដ្ឋភាពនៃអត្ថបទការដែលយើងរៀបចំចំណុចមានឧទាហរណ៍និងអត្ថបទហើយចាប់ផ្ដើមបញ្យល់ដោយយល់អំពីបរិបទគម្ពីរទាំងមូលហើយដឹងថាតើដំណើររឿងនេះដែលយើងធ្វើទាំងអស់ហ្នឹងការបញ្យល់តាក់ទងនឹងបរិបទគម្ពីរនេះព្រោះនៅគម្ពីរទាំងអស់តែនៅក្នុងដំណើរនេះវាចូលមកដល់គម្ពីរណាមួយបំណងទាំងរបស់យើងគឺដើម្បីថាអត្ថបទច្បាស់ទេស្មោះត្រង់ទេហើយស្ដាប់ទៅយល់ទេហ្នឹងដើម្បីយើងព្យាយាមនឹងឡើង Now, you might decide that you will write your own notes to be able to teach in a language that is most suitable for you. ចឹងជាការប្រសើរគ្រូអធិប្បាយរៀបចំសេចក្តីអធិប្បាយយើងប្រសើរសរសេរចុះមកបើយើងមិនទាន់បកកែទេសរសេរចំណុចចឹងចំណងជើងចំណុចអីគេដាក់សេចក្តីបញ្យល់នេះឧទាហរណ៍អីសរសេរអាពាក្យណាមិនសមរម្យកាត់ចោលកុំឲ្យវែងពេកអាហ្នឹងវាជួយឲ្យយើងអាចមានភាពប្រកបវិជ្ជាយ៉ាងច្បាស់លាស់ We also want to encourage people to be reading the Bible for themselves. ហើយមុននឹងលើកអត្ថបទមកសិក្សាក៏ត្រូវតែអានគម្ពីរទី1ក៏ត្រូវតែអានគម្ពីរឲ្យបានយល់ជាទិដ្ឋភាពទូទៅឬក៏យើងត្រូវអានលើករឿងអត្ថបទណាមួយយកមករៀនគឺត្រូវតែច្បាស់អត្ថបទហ្នឹងថាតើអត្ថបទហ្នឹងគេចង់និយាយពីអីបាទសិក្សាខ្លួនឯង Because if people don't, if the people we're training don't develop this global view, then they will not be able to teach faithfully with the whole of Scripture. អញ្ចឹងដើម្បីដែលយើងមិនធ្វើសិក្សានេះទេក៏យើងអត់អាចសិក្សាអត់យល់នេះដែរអញ្ចឹងទាមទារអ្នកសិក្សាត្រូវស្វែងយល់អំពីបរិបទទាំងមូលអញ្ចឹងអត់ត្រូវការសិក្សាយកចិត្តទុកដាក់ហ្នឹងដើម្បីឲ្យគាត់អាចដឹងថាបរិបទគម្ពីរកន្លែងនេះវាមានន័យយ៉ាងម៉េចហើយយោងទៅលើបរិបទគម្ពីរទាំងមូលយល់ទេណា And there is no shortcut. កុំព្យាយាមរកស៊ីបញ្យល់ផ្លូវកាត់ And it's good for us ourselves to be becoming more and more familiar with God's Word, keeping reading it. ដើម្បីឲ្យខ្លាចជាអ្នកជំនាញសិក្សាស្វែងយល់អត្ថបទរបស់យើងតើឧទាហរណ៍ឥឡូវសិក្សាគម្ពីរហ្នឹងតើមានអីដែលតាក់ទងគម្ពីរសញ្ញាចាស់បើតាក់ទងសញ្ញាចាស់យើងត្រូវតែសិក្សាស្វែងយល់ថាតើហេតុអីបានជាគាត់លើកឡើងដូចនាលគាត់អធិប្បាយថ្ងៃដំបូងហ្នឹងណាបាទគាត់ព្យាយាមទាញយើងឲ្យស្គាល់អំពីរឿងសម័យកាលនោះ So I think I've said before, 1 year I will read right the way through the Bible myself. The next year I will study passages in detail. The year after, right the way through. So this year I'm reading right the way through the Bible again. ជាជីវិតរបស់គាត់មានវិន័យថាមួយឆ្នាំទៅចប់គម្ពីរអស់ហើយបើចប់ហើយក៏ត្រូវតាមចិត្តសិក្សាគម្ពីរមួយឲ្យច្បាស់ហើយចប់ហើយបើចប់ទៅហើយក៏ត្រូវអានសង្ខេបទាំងមូលទាំងអស់ចឹងគឺថាអានេះអាកន្លែងនេះនិយាយថាការយល់នៃបរិបទគម្ពីរទាំងមូល So at the moment I need to read about 4 chapters a day. ហើយចូលរាល់ថ្ងៃដើម្បីឲ្យចប់អាន4ជំពូកមួយថ្ងៃ So this morning Acts 7 to 9. អញ្ចឹងថ្ងៃនេះខ្ញុំអានគម្ពីរកិច្ចការជំពូក7ដល់9 And the second half of Proverbs chapter 10. ហើយយក Proverbs គឺជាពាក្យកណ្ដាលជំពូកគឺជំពូក10 So you can probably find Bible reading plans to help you with that. ហើយដើម្បីខ្លាចជាអ្នកជំនាញក្នុងការអត្ថបទសិក្សាគម្ពីរគឺត្រូវតែចំណាយពេលរកថាយុទ្ធវិធីដើម្បីអានគម្ពីរចប់ក្នុងមួយឆ្នាំមានបច្ចេកទេសដែរ But we need to keep growing and
in our familiarity, and we need to encourage others with that. គោលបំណងរបស់យើងមិនមែនយើងជាអ្នកដែលគ្រាន់តែបកកែអានទេគឺដើម្បីឲ្យយើងរក្សាខ្លួនយើងជាមួយស្មោះត្រង់រៀនគម្ពីរឲ្យយល់ដើម្បីឲ្យយើងខ្លាចជាអ្នកសិក្សាគម្ពីរនេះឲ្យបានច្បាស់លាស់មិនគ្រាន់តែឡើងមកអធិប្បាយទេអញ្ចឹងអាកន្លែងនេះវាព្រួយបារម្ភណាហើយគាត់ចេះគម្ពីរហើយតែគាត់អានគម្ពីរអាហ្នឹងក៏ព្រួយណាស់ដូចខ្ញុំហ្នឹង It's good to encourage discussion and for people to ask questions when they don't understand. អញ្ចឹងយើងជាឱកាសដែលទុកពេលឲ្យគាត់សួរនៅពេលណាដែលគាត់មិនយល់ហើយយើងទុកពេលឲ្យគាត់សួរកន្លែងណាដែលគាត់អានគាត់អាចសួរយើងមក That applies to all of the sessions, but probably especially to this one. អញ្ចឹងយើងអាចធ្វើរឿងចំណុចនេះគ្រប់យ៉ាងតែដែលសំខាន់គឺយើងត្រូវតែដឹងថាផ្ដោតគឺជីវិតអ្នកអធិប្បាយគឺផ្ដោតទៅលើគោលបំណងឲ្យខ្លាយទៅអ្នកជំនាញនៅក្នុងការស្វែងយល់នៃអត្ថបទ The other thing that we can do when we go through this session is to remind people of observing the passage. អញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមយកការមេរៀនវិភាគអត្ថបទជាសេរីបាយគឺត្រូវរំលឹកឲ្យអ្នករៀនរបស់យើងអ្នកសិក្សារបស់យើងលោកចេះជំនាញសង្កេតអត្ថបទពង្រៀនពេលឲ្យគាត់រៀនសង្កេតឲ្យគាត់ធ្វើបច្ចេកទេសហ្នឹង So you can take them to the notes and remind them what we need to look at. យើងនាំគាត់ទៅបាក់អត្ថបទហើយឲ្យគាត់ចេះសង្កេតអត្ថបទមួយចាប់ដើមវិភាគ So who, where, what, when. ហើយគាត់ចាប់ដើមយកអត្ថបទមកដូចកាពីកន្លងអញ្ចឹងដែរតើរកតើអ្នកណាគេនៅពេលណាកន្លែងណា What words are repeated? ហើយពីហ្នឹងនៅនិយាយប្រហែលដងក្នុងអត្ថបទហ្នឹងអញ្ចឹងណា What phrases are linked together? Because, so, therefore. clear ដែលមាននៅក្នុងអត្ថបទហ្នឹងមានពាក្យដូចជាអនុប្រយោគ clause ហ្នឹងគឺថាដូចជាពីព្រោះដោយសារប៉ុន្តែដោយហេតុនោះអាពាក្យទីនេះគឺជាប់នៅកន្លែងណាយើងដាក់វាមក And finally, ចុងក្រោយ what can go wrong with this session? អ្វីដែលធ្វើឲ្យយើងអាចនឹងជាមនុស្សគេថានាំឲ្យយើងមានកំហុសនៅក្នុងការរៀបចំអត្ថបទជាសេរីបាយនេះ So when we're teaching from text to sermon, these are some of the challenges. យកពេលដែលយើងចាប់ផ្ដើមបង្រៀនគេពីអត្ថបទសេរីបាយវាមានរឿងជាច្រើនបញ្ហាប្រឈមក្នុងនាមយើងអ្នកបង្រៀនអាចនាំឲ្យយើងខុសដែរ First of all, it can feel very complicated. មួយដំបូងឡើងគឺថាតែយើងខ្ញុំធ្វើទៅមួយទេវាសំហើយសំអញអីសំញ៉ាំពេក Remember that we're teaching people to do lots of things at the same time. ហើយយើងឲ្យគេធ្វើច្រើនក្នុងពេលវេលាតែមួយបាទវាធ្វើឲ្យយើងស្មុគស្មាញណាស់តែគិតតែទៅមួយទេ So we'll want to work at giving people time to understand what it's about. អ្វីដែលយើងព្យាយាមកុំព្យាយាមផ្លូវកាត់មានទុកពេលឲ្យគេចំណាយពេលសិក្សាតខ្លួនរបស់គេគឺថាសំថាគេរៀនអញ្ចឹងសំអញពេកអញ្ចឹងណាបាទអញ្ចឹងកុំខ្លាចឲ្យគេរៀន And to encourage them that it takes practice. Remember, learning to ride a bicycle. ចឹងលើកទឹកចិត្តគេទោះបីគេធ្លាប់ចូលសាលាគម្ពីរគេធ្លាប់ជិះបណ្ឌិតអនុបណ្ឌិតក៏ដោយបើគេមករៀនជាមួយយើងគឺគេថាធម្មតាទេរៀនគឺតែជាការហ្វឹកហាត់បច្ចេកទេសកុំខ្លាចតែគេបកកែខ្លាចជាការរៀនចាប់ផ្ដើមជិះកង់តែខ្លះខ្ញុំបិទបកកែទេគាត់ទៅលើកទឹកចិត្តឲ្យគាត់បន្តដូចយើងរៀនជិះកង់ដំបូងអញ្ចឹងរៀនតែរៀនពីដួលអីយ៉ាងណា So we want to encourage them, don't give up, keep practicing, you will be able to do it. ហើយអញ្ចឹងលើកទឹកចិត្តគាត់ថាបែរជាអធិប្បាយនេះគឺជាសមត្ថភាពខ្ពស់ណាស់តែខ្ញុំទៅមួយប៉ុន្តែយើងលើកទឹកចិត្តទៅមួយកុំពេកកាលណាយើងចាប់ដើមរៀនទោះបីយើងបានចូលសាលាគម្ពីរដល់យើងមានពេលវេលាដំណើរម្ដងតិចយើងអាចរៀនបានលើកទឹកចិត្តគាត់ថាទៅមុខកុំឈប់ And secondly, it can feel quite mechanical. អញ្ចឹងទី1ធ្វើឲ្យជីវិតយើងគិតថាវាស្មុគស្មាញមិនអាចទៅរួចទី2បែរការនេះក៏មានន័យថាស្អីគេបែរការនេះមានន័យថាកម្លាំងមេកានិក You do this stage, then you do that stage, then you do that stage, then you do that មានន័យថា stage. ជាមេកានិកគឺគ្រឿងម៉ាស៊ីនក្បាលមានដំណាក់កាលច្រើនយ៉ាងបាទធ្វើនេះធ្វើនោះធ្វើនេះយ៉ាងណា But we want people to understand that you need to take these steps to move forward. ប៉ុន្តែបំណងរបស់យើងទោះបីតែនេះចាប់ដូចយើងប្រហែលដំណាក់កាលឲ្យវាសម្រេចមែនប៉ុន្តែគោលដៅរបស់យើងដាក់ផ្សំវាឲ្យទៅជាដំណើរម៉ាស៊ីនដែលវាអាចទៅកើតឲ្យអ្នករៀននឹងចាំបានធ្វើកើត The third thing is that
there will be far more to preach from the passage than we can preach in one sermon. ចឹងកំហុសមួយគឺស្មុគស្មាញកំហុសទី2យើងគិតថានិយាយថ្ងៃកំហុសទី3គឺយើងគិតថាប្រហែលជាយើងអត្ថបទប៉ុណ្ណឹងវាគ្រប់គ្រាន់គិតថាការរៀបចំអត្ថបទហ្នឹងវាល្មម So there are always things I know that I have to leave out of my sermon when I'm preaching from a Bible passage. អញ្ចឹងជីវិតគាត់ថាបើសិនជាខ្ញុំជាអ្នកអធិប្បាយខ្ញុំត្រូវតែទុកចោលនៅជាអត្ថបទណាដែលខ្ញុំគេថាធ្លាប់អធិប្បាយហ្នឹងហើយអញ្ចឹងដើម្បីយើងឈប់ចាប់នៅអ្វីដែលយើងបានរៀននិយាយជារួមជួនកាលរៀននៅអ្វីដែលយើងធ្លាប់ធ្វើយើងមិនចង់អនុវត្តនៅអ្វីដែលយើងចេះពីមុនពី Another challenge is that people may say, well, I just want to prepare a sermon the way I've always prepared. ឃើញទេគឺគំនិតរបស់យើងរៀនបានចេះហើយយើងគិតថាអ្វីយើងចេះប៉ុណ្ណាយើងគួរធ្វើប៉ុណ្ណឹងបានតែរបៀបដែលយើងចេះអញ្ចឹងយើងធ្វើអញ្ចឹងចាស់ហាក់ដូចជាយើងអត់ចង់អភិវឌ្ឍនៅអ្វីដែលយើងរៀនត And it seems too hard to change. អ្នកខ្លះគាត់បច្ចេកទេសគាត់គឺគាត់ធ្លាប់មករៀនអញ្ចឹង AOG ធ្លាប់អញ្ចឹង Wesley អញ្ចឹងដល់ពេលមករៀនអញ្ចឹងវាពិបាកបដូរគេអញ្ចឹងនេះវាជាការទីមទាអត់ធ្ងន់បន្តិចវាពិបាកឲ្យគេលះចោលដល់ប្រពៃណីអធិប្បាយរបស់គេនោះណា People feel more comfortable with the way they've always prepared. ចង់ឲ្យគេមករៀនឡើងហាំគឺតែបច្ចេកទេសថ្មីប៉ុន្តែគេឲ្យគេបោះបង់អាបច្ចេកទេសមួយថាបាច់រៀប sermon ទេបាច់រៀបអធិប្បាយហ្មងទៅល្អណាស់អាហ្នឹងយើងពិបាកទីគេមកព្រោះគេទំនៀមទម្លាប់មួយគឺដើម្បីអធិប្បាយគេមិនបាច់រៀបចំទៅផងចឹង And even though they may see that this is a good thing to do, it's easier just to continue as they have done. អញ្ចឹងអ្វីដែលយើងលើកទឹកចិត្តឲ្យគេបន្តរៀបចំអនុវត្តរៀបចំធ្វើនៅអ្វីដែលយើងបានធ្វើកន្លងរួចទៅហើយដើម្បីបន្ថែមនៅបច្ចេកទេសដែលយើងខ្វះខាត The last thing is that people may agree and think it's good, but they then just put the notes away and they forget about it. ហើយកំហុសទី4នេះគឺថាអូយអញបកកែហើយអញចេះហើយជំនាញអញមានចិត្តអញបោះចោលនៅអ្វីដែលធ្លាប់រៀនធ្លាប់ប្រើអី note ប្រើការកត់ត្រាដាក់នៅក្នុងយើងចេះនៅក្នុងពោះបាទ Of course, that is why we have the preaching clubs. We encourage people to meet so they keep practicing, keep doing it. ឡោះហើយបានយើងបន្តលើកទឹកចិត្តឲ្យមានគេថាក្លឹបអធិប្បាយដើម្បីប្រមូលផ្ដុំអ្នកដែលរៀនអធិប្បាយមួយគ្នាទៅបន្តកែបន្តលើកទឹកចិត្តថាស្មោះត្រង់ទេច្បាស់លាស់ទេស្ដាប់ទៅវាជួយទេអានេះវាជួយយើងជួយកែបាទនឹងបន្តលើកទឹកចិត្តឲ្យមាន preaching club. Okay, so that's really all that I want to say about from text to sermon, so you learn how to train. ជាបំណងរបស់យើងនៅព្រឹកនេះគឺដើម្បីលើកទឹកចិត្តលោកគ្រូដែលបំណងនឹងទៅបង្រៀនគេឬនឹងខ្លាយជាអ្នកបង្រៀនគឺយកអត្ថបទជាសេចក្តីអធិប្បាយនេះគឺត្រូវមានគោលការណ៍ដែលត្រូវធ្វើយ៉ាងម៉េចឲ្យសិស្សយល់ពីទិដ្ឋភាពនៃព្រះបន្ទូលគេហៅថាសរុបឲ្យទៅជាចំណងជើងរកឲ្យឃើញខេត្តដាក់ឲ្យចេញជាចំណុចហើយនឹងឲ្យមានជាស្រុកកុំភ្លេចចូលខេត្តដើរលេងស្រុកហើយស្រុកមានអីខ្លះគឺត្រូវមានឧទាហរណ៍អនុវត្តហើយគូខ្លះរៀនវគ្គខ្ញុំដំបូងគាត់ទៅអធិប្បាយគាត់ទៅប្រាប់ទៅទិដ្ឋភាពប្រទេសទី1ខេត្តទី2គាត់ទៅចឹងយើងអត់ previous level 1 they went back church they try to tell the church that you're preaching that this is the overview country overview this is province 1 they're not totally understood what it means that's why I try to explain what it means overview ណាអរគុណ Any questions about this session? Ông quy kinh ca đi. I think it is one of the hardest ones to do, if not the hardest. Web thì là median là của bạn về những rơi phường. Của bạn nó là một cái che hai cái trong phường. Trong số của ta nói ăn là what và sân chỉ dương mình sủng cọt luôn rồi để quay để dương vô mình thèm rồi coi chừng rồi chân để đạp tay dương trong ao chân là what ao từ trâu thô làm bây giờ thì than rồi gọi chẳng ôi nay dương bài chia là cái nào sủng cọt luôn rồi cả bây giờ lắm tay nhưng ôi nè đạp dương nó trâu thô làm bây giờ thì than này kia rồi ấy chẳng
đây nhầm chẳng vậy tha pe dương miên chủng nói ăn vòn we hơi have còn đấy application đây khoan là dương mình rủng lực mà đong tê đây dương oi nè sẽ đâm nó cái đầu chó đâm bay ở đi tha nữa vậy but you just let them stand up. Right. ở đây họ giờ đi bàn pizza để đi tha For example, we preaching about prayer. mà chẳng pe đây dương đo chủng nói ăn vòn trong trói dương oi nè sẽ đâm đầu chó hay dương ai căn đây nè đi tha We encourage the congregation stand up and hold one another hand and start praying together, for example, like this. Right. I'm proud. mà Okay. So it's good to give people concrete examples of how to respond as we go through, applying it as we go through. ល្អវិជាការដែលឲ្យសមាជិកអនុវត្តជាក់ស្ដែងដែលមើលឃើញយើងអធិដ្ឋាននេះយើងចាប់ដៃយើងអធិដ្ឋានមិនគឺយើងរៀនអនុវត្តអធិដ្ឋានចឹងដែរ Sometimes we may want to allow some silence right at the end of the sermon for people to pray about God helping them to control what they say. If it, like yesterday from Psalm 52. ទុកពេលឲ្យគាត់អធិប្បាយទំនុកបង្កើនថ្ងៃមួយចឹងថាទុកពេលស្ងប់ស្ងាត់វេលាឲ្យទូចំណុចអធិដ្ឋានសូមឲ្យព្រះអត់ទោសឬក៏ជួយឲ្យគាត់កែដាក់ណាដែលធ្លាប់ឲ្យគេឈឺចាប់អីចឹងទៅវាចិត្តអនុវត្តបានហ្នឹងហើយបាទ So the different ways of responding, but always giving people ideas of how to respond. មានបច្ចេកទេសច្រើនដើម្បីឲ្យទូចំណុចអនុវត្តប៉ុន្តែក្នុងនាមគ្រូអធិប្បាយក៏មានយុទ្ធវិធីដែលធ្វើម៉េចឲ្យសមាជិកអនុវត្តទៅតាមបច្ចេកទេសដែលយើងចង់ឲ្យគេធ្វើ Okay. ចង់សួរបន្តិចទៀតព្រោះសម័យលោកគ្រូគាត់អធិប្បាយនៅក្នុងការគូ52 បាទ yesterday from កន្លែងហ្នឹងវាមានចំណុចដែលនិយាយពីអណ្ដាតដែរអញ្ចឹង talking about time នៅក្នុងអំឡុងពេលហ្នឹងដាវីតគាត់បានសរសេរដូចថាជីវិតគាត់កំពុងជួបបញ្ហាអី during the time that David wrote about his challenges or about his struggles បាទមានប៉ុណ្ណឹងដែលគាត់សរសេរនៅក្នុងក្រុមការ គាត់បញ្យល់ឲ្យដែរគាត់ថា challenge គាត់យើងចង់និយាយពីព្រឹត្តិការណ៍ដែលដាវីតក៏បានជួបជីវិតក៏ផ្ទាល់ដែលក៏បានសរសេរ ឥ ហ្នឹង ឡូវជំនួយលោកស៊ូដល់ហ្មិច ខ្ញុំចង់សួរថានៅក្នុងគម្ពីរចំពោះ52ហ្នឹងដាវីតជីវិតរបស់គាត់កំពុងតែជួបបញ្ហាដែលគេនិយាយអាក្រក់ពីគាត់ឬក៏ប្រជាពលរដ្ឋដែលកំពុងតែមានបញ្ហាតាក់ទងនឹងអណ្ដាត The question is what is David had faced challenge with his life or the people in the city facing a lot of problem there using a lot of time. What is the problem Psalm 52 with this? The most problem about David himself or the people in the city? It was the man Doeg. That was the biggest problem. បញ្ហាគឺមកបរោះម្នាក់ឈ្មោះដូរីបាយជាបញ្ហា So Doeg was the cause of all those people being ជួននោះដែល slaughtered. នាំមកបញ្ហាគឺឯងដែរដែលធ្វើឲ្យសង្គមច្បងច្បល់សម័យនោះ ម៉ាឡេកហ្នឹងម៉ាឡេក ដូចឯងទៅមើលឃើញអរគុណ thank you Okay. Well, let's finish now. We have a break for lunch, and then we start again at 2 o'clock. យើងសម្រាប់ហូបបាយជាមួយគ្នាហើយយើងចាប់តាមម៉ោង2តទៀតហើយម៉ោង2យើងអធិប្បាយដូចរយគិតជើងវិធីការរំលឹកឲ្យដើម្បីអធិប្បាយត្រូវច្បាស់ចំណងហេតុចំណុចច្បាស់លាស់ហើយនឹងអនុវត្តចឹងហ៎អានេះជាការយកអញ្ចឹងថ្ងៃនេះតទៅទៀតមានគ្រូលុយមានលោកគ្រូគ្រប់គ្នាដែលអាចារ្យមានអមអីអ្នកគួរអធិប្បាយដែរតទៅទៀតទាំងអធិដ្ឋានជួយគ្នាបេដាអរគុណសម្រាប់ថ្ងៃនេះដែលយើងបានសិក្សាអំពីការរំលឹកនៅបច្ចេកទេសការបង្វឹកអត្ថបទជាស្ដីបាយសង្ឃឹមថាពួកគាត់មិនគ្រាន់តែរៀនតែគាត់បញ្ចូលបន្ថែមនៃការរៀបចំប្រងើយអរគុណក្នុងឱកាសដែលយើងមាននាងគោបានលោកចំណាយពេលមកដល់យើងប្រសូមប្រងឲ្យយើងកាន់តែយល់ច្បាស់ក្នុងសមត្ថភាពមួយដែលបងអាចឲ្យយើងអាចតចំណេះទៅដល់អ្នកដទៃថ្ងៃនេះក៏អរគុណចំពោះលោកថាដែលបានប្រទានយើងរាល់ថ្ងៃអរគុណបរិពុទ្ធគុណគុណក្នុងនាមរបស់ម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន Stop